ຕາລາຍນັ້ນແມ່ນເປັນຕາລາຍກາຍນັ້ນແມ່ນເວຕູຕຽງແຂດ23ຕຳຕູຕຽງປະເທດກຳປູເຈຍນັ້ນອົາເຈຍຈົນນັ້ນບໍ່ຊະຫນອດອາດຕາດອັບໄປຊ່ວຍກັດເຂດໄກ້ກໍອີ່ຈັ່ງໃດດາເວບໍ່ອ້າຍໃຫ້ອັດອະລິງແຮ່ລັກບ້ານໃດມະນະອັນຕິດນະອັນຕິດບໍ່ເຖີບາປະເທດພູລັດຈັ່ງໃດມາກໍາພຽມຊວນຄືການປະເຈີມາໃດຈັ່ງໃດອາດອາດໃດແບ່ງໃຈឲ្យບ້ອງບູນຫາຍ បងប្អូនមានគណៈស្នាមដែលឯកកាន់កាប់ត្រឹមត្រូវណាមានច្បាប់បរិវណ្ណនៅស្របច្បាប់ស្រោចេតនារមិនដីស្រែជន់ដាគេត្រូវទៅដោយមិនដីស្រែឲ្យជន់ដារស់ផងសុំមករស់ទេគាត់នៅនេះជាងដល់ខ្លាំងមកអត់មានដីស្រែមកសង្ហាមទេលោកប្រធានគាត់ចែកឲ្យមែនតែឥឡូវគាត់គាត់ខំធ្វើប្រឡូវដីឲ្យវាជន់ធ្វើចាស់កាំងបែកខែខោ ដំណាំកសិកម្មយកមកទេជាជនប្រទេសបងប្អូនខ្ញុំឆេះអស់តលីងផ្ទះដល់មួយដល់មួយលោកគ្រូចោលចោលឯផ្ទះអង្គការខំធ្វើឲ្យបានផ្ទះមួយបញ្ហានៅក្នុងសមាគមមានការជាបញ្ហាច្រើនគឺពីសំណាក់យោធាអភិវឌ្ឍបញ្ហាដែលធំបំផុតមកទល់សពថ្ងៃនេះមានទាហានអភិវឌ្ឍ ខ្ញុំចំការចេកនេះតាហានផ្ទះអភិវឌ្ឍចំការចេកអគ្គមេធាវីការក្រុមការដឹកនាំរបស់ឧត្តមសេនីយ៍មកជាមានកម្លាំងបញ្ជាមកដុតផ្ទះមានរុះផ្ទះបាញ់គម្រាមមានធ្វើបាបប្រជាពលរដ្ឋដូចជាបញ្ហាម្សិលមិញការចាប់ចងដោយសារ បើសិនមិញពួកក្រុមខ្ញុំនេះបានបោះអត្រានឹងឡានកាចនឹងមួយគេឃើញឡានយើងមកគេស្ទាក់ផ្លូវគេវាយយើងនៅគុយលើអត្រាហើយគេវាយយើងនៅលើឡាននឹងគេឲ្យយើងលោតចេញពីឡានបើមិនចេញគេឃើញនឹងវាយគេនឹងកាប់គេនឹងបាញ់ចោមឲ្យវាយវាយឲ្យខំទៅផ្ដាំផ្ញើទៅរាជរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលបានដឹងពីតំណែងជាក់ស្ដែង បិទប្រកាសសម្ញនេះហើយសូមពេលនាវដល់រាជរដ្ឋាភិបាលជាពិសេសមន្ត្រីដែលពាក់ព័ន្ធផ្នែកខាងទាហាននឹងក្រាបសូមឲ្យជួយបំមែមើលនិងបង្ក្រាបដល់ជនល្មើសជនដែលប្រព្រឹត្តអំពើដែលមិនគប្បីមកលើជនពិការជាជនពិការនៅវាធំនេះមានជួបការលំបាកច្រើនណាស់ចា ทำไมบองเชียดตำนางคณะปะซ้อมแดงซีนั่งช่วยความนอนมันเดาสำนักในยุคพ่อจ้าเมื่อแต่โลกได้แต่จบตัวบ้านมุนเกมมาช่วยเนี่ยขย่มนักอะไรนี่ไปใช้การแพทย์นำมาเซอร์มันนี่จ้าขย่มมาเซอร์มันนี่ครัวซาเนี่ยขย่มมาดับใบเนี่ยมาเดาลมุนดับบงครอนแต่บางลานมาเดากระไรนั่งเลี้ยงไปโยลานแต่เฮียนเอาเวงทอมโยมาดักแต่ตึงเพลงงานเวียดเพียบท่าอัดเตอร์รู้ใช่เวียดอัดเตอร์ไอ้ลานจบพ่อแล้วเนี่ยไอ้นิ่งดาวโจปเตี้ยย เวียเกียงไอ้ลานโจปเตี้ยเวียเตะกับเพลียงครัวซานั่งปีใบกับเพลียงโอ้จันจันไปขนมลานให้เฉาะจองเฉาะจองเวียรถแต่เฉาะนั่งแต่กองอัตรานั่งแต่เละไปเลยอัตราให้เวียไว้เขมรจมตุงอายุดับประมวยดับประเปิดช้ำให้บ้านไปเขยจะเทียโลดังระบบเท้าใจเนี่ยขยมเคยต้องสลบจับพลังนะจ้าดาเธอบาปจนปีกาเลยยางนี่ ខ្ញុំខ្ញុំតូចចិត្តខ្លាំងណាស់ដែលឃើញតាហ៊ានមានកំភ្លើងមកជួងមកធ្វើបាបអ្នកពិការនៅកណ្ដាលភូមិនេះមិនមែនជាដែនឯណាទេនៅកណ្ដាលជនពិការតែម្ដងចានៅបានភូមិវាធំជនពិការដែលលោកទួយសិលីគាត់ខំប្រឹងប្រែងណាគាត់ជាអ្នកពិការដែរគាត់ខំជួយជួយប្រជាជនពិការនេះទាំងក្រុងចាជនពិការត្រានៅកន្លែងនេះខ្ញុំតំណាងឲ្យសមាជិកគណៈបកសមរាសីនៅក្នុងស្រុកព្រំត្រួយទាំងមូលណាបាទ សមាជិកក្រុមប្រឹក្សាគណៈបកសំស៊ីដែលជាប់ឆ្នោតនៅក្នុងស្រុកព្រំត្រួចមកទាំង 5 រូបបានចុះមកជួយប្រជាពលរដ្ឋនៅទីនេះដោយលើសូបញ្ហាទាហានអភិវឌ្ឍចំការចេកបានធ្វើបាបប្រជាពលរដ្ឋអញ្ចឹងដូចថ្ងៃនេះខ្ញុំបានចុះមកដល់ដើម្បីជួបបងប្អូនទាំងអស់គ្នាដើម្បីជួយបងប្អូនទាំងអស់គ្នានេះឲ្យបានរួចពីការធ្វើបាបធ្វើទុកទោសបុកម្នេញពីសំណាក់យោធា ដែលបងប្អូនខំទៅដែលកកកំពុងខំកសាងអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនដើម្បីលើកស្ទួយជីវភាពរបស់ខ្លួនដល់ខ្លួនឯងបែបផ្ទុយទៅវិញរងមានជនមួយក្តាប់តូចដែលមានអំណាចមានកម្លាំងមកធ្វើបាបបងប្អូនដូច្នេះខ្ញុំថ្ងៃនេះតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកភ្នំត្រួយមិនអនុញ្ញាតណាមិនអនុញ្ញាតឲ្យជនខលខូច
chun nien om nai mo chun mui krap toi mo phu bap phu chieu bo rot vi sa chun vi ca bao chieu ne hai yeung khom nang kom tro krup sa kam phiep bo chun vi ca dai khom prak praeng avivot mul than bo khluon dam bai leuk toi chi phiep bo khluon dai khluon aing doi khmien nai na mneak chen mok mo chuoy chun vi ca to da so ba ខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាត្រូវតែពិនិត្យមើលឲ្យច្បាស់ចំពោះទង្វើរបស់ថ្នាក់ដឹកនាំនាពេលបច្ចុប្បន្នណាទង្វើរបស់ថ្នាក់ដឹកនាំនាពេលបច្ចុប្បន្ននាពេលបច្ចុប្បន្ននេះក្រោយពីគេទទួលអំណាចពីប្រជាពលរដ្ឋបានទៅយើងឃើញថានៅគ្រប់ទីគ្រប់ទីកន្លែងអស់ទូទាំងប្រទេសណាទូទាំងប្រទេសឃើញមានតែការបង្ហោតទៅផ្នែកពីប្រជាពលរដ្ឋទេរឿងថាដោយសារដីធ្លីនេះឯងណាដោយសារដីធ្ល
lực lớn hỏi chốt nè hỏi chốt chốt con pro nè na đây tôi tôi làm nai thì dương ban tôi hỏi do làm nai một chuyện gì một phương ba phải chia bộ rốt đôi sập ngày này tiếp chốt con pro chặt bị bên đi tập tử bà chẳng đôi